ថ្ងៃនេះមកចែកក្បាច់ពិសេសគ្មានពីរលើលោកចែកជូនជាពិសេសសម្រាប់ជាងជាងមិនថាដៃចាស់ឬដៃថ្មីឲ្យភ្ញាក់ខ្លួនព្រឹតដូចខ្មោចស្លាប់7ថ្ងៃទៅនឹងដឹងខ្លួនអាយ៉ា ជាអ្វីអីក៏អស់ចាម្លេះកលជាងរ៉ា បើមិនប្លែកបើមិនចម្លែកគឺមិនមែនជាងរ៉ាទេចង់និយាយចឹងឥឡូវតោះថ្ងៃនេះជាងរ៉ានឹងប្រាប់ពីរបៀបឬក៏កលឹះដ៏អស្ចារ្យសម្រាប់ផ្លាស់ប្ដូរសម្បក Samsung ដោយមិនបាច់មូខ្ចៅសំបីតែមួយគ្រាប់ក្បាច់នេះជាងរ៉ាធ្លាប់ប្រាប់គេបាទគេសោចជាងរ៉ាចង់ជ្រុះធ្មេញគេថាទូរស័ព្ទកាលណាគេធ្វើគេមិនដែលមូខ្ចៅមួយគ្រាប់ទេតែគេមូគេមូទាំងអស់ហើយ No no អ្នកទាំងអស់គ្នាជាងរ៉ាណា អញ្ចឹងចាំមើលវីដេអូឲ្យជាក់រួចចាំដេកញាក់ចិញ្ចើមឥឡូវនេះគឺជាសម្បក Samsung ដែលខ្ញុំទើបនឹងដូររួចហើយអាខាងនេះគឺជាសម្បកចាស់តែខ្ញុំយកមកសម្រាប់ធ្វើឲ្យអ្នកទាំងអស់គ្នាមើលបាទឧទាហរណ៍ថានេះគឺជាសម្បកថ្មីដែលយើងទិញមកពីផ្សារបាទអញ្ចឹងគឺយើងហែក frame វាបែបនេះបាទ ចឹងគឺក្បាច់នេះសាហាវមែនទែនជាងរ៉ាជឿជាក់ថាមានជាងមិនតិចទេបាទដែលអត់ដែលដឹងថាសម្បកពពួក Samsung A52 A72 អីគេបកបែបហ្នឹងបាន ដោយមិនបាច់គោះអេក្រង់ដើម្បីបដូរសម្បកទេគឺយើងធ្វើបែបហ្នឹងបាទព្រោះថាកាលណាដែលយើងគោះអេក្រង់គឺហានិភ័យខូចអេក្រង់ដឹងស្រាប់ហើយអេក្រង់ Samsung មួយស្លឹកមួយស្លឹកគឺថាជាតិណាអ្នកទាំងអស់គ្នាអញ្ចឹងក្បាច់នេះគឺ អែមមែនតែនសម្រាប់ជាងជាងអឺនៅពេលដែលភ្ញៀវឲ្យផ្លាស់ប្ដូរសម្បកឲ្យអញ្ចឹងយើងគ្រាន់តែហែកមកហែក frame ហើយយកមកដាក់បញ្ចូលជាមួយនឹងសម្បក frame ចាស់ជាមួយភ្ញៀវទៅគឺស្អាតដូចថ្មីហើយបាទបាច់បោបាច់ច្រើនអីទៀតជាងជាងឲ្យតែឃើញតែប៉ុណ្្នឹងគឺថាចេះហើយតែប៉ុណ្ណេះលុយហើយក្បាច់នេះបាទមិនមែនចេះតែជាងរ៉ាទេមានគេចេះដែរគ្រាន់ថាអ្នកចេះតិចតួចអ្នកដឹងតិចតួចអញ្ចឹងណាហើយ គេមិនប្រាប់យើងទេថៃបានគេមិនប្រាប់យើងមកពីយើងនឹងមិនសួរគេបាទមិនមែននៅសុកសុកគេមកដើរកេះប្រាប់យើងហេហេអានេះគេធ្វើចេះទេបាទអញ្ចឹងចុះជាងរ៉ាហេតុអីបានប្រាប់អ្នកងអគ្នាអីដូចអត់ដែលស្គាល់ជាងរ៉ាបាទអញ្ចឹងជាងដែលចិត្តល្អជាងគេនៅលើលោកគឺជាងរ៉ាហ្នឹងហើយមានអីប្លែកចម្លែកគឺចែកជូនអ្នកទាំងអស់គ្នាបើថ្ងៃក្រោយជួបសាកធ្វើទៅបាទ Samsung A52 A72 ឬក៏សេរីអីក៏ដោយឲ្យដល់ពពួក Samsung អាចប្រើក្បាច់នេះបានដាក់ទៅផ្លឹបផ្លឹបទៅអ្នកនរគ្នាហើយបាច់អរគុណជាងរ៉ាទេជាងរ៉ាអត់មានផ្ទះនៅទេបាទអញ្ចឹងពីអរគុណច្រើនពេកដាក់អត់អស់ទេរាល់ថ្ងៃនេះគឺថានៅតោបជួលតែប្រប៉ិនបាតដៃហ្នឹងបាទ។